ោកអ្នកនាងជាទីមេត្រីកម្ពុជាមិនមានតួលេខអ្នកឆ្លងថ្មី COVID-19 ឡើយក្នុងរយៈពេល24ម៉ោងចុងក្រោយនេះការមិនមានករណីឆ្លងថ្មីនៅថ្ងៃនេះបាននាំឲ្យការមិនមានអ្នកឆ្លងសោះមានរយៈពេល5ថ្ងៃជាប់គ្នាមកហើយយោងតាមក្រសួងសុខាភិបាលកម្ពុជាក្នុងរយៈពេលប្រមាណជាង1ខែកន្លងមកនេះតួលេខឆ្លងប្រចាំថ្ងៃមានតិចតួចប៉ុណ្ណោះនិងគ្មានអ្នកឆ្លងសោះឡើយក្នុងរយៈពេល5ថ្ងៃកន្លងមកនេះកម្ពុជាបានចាប់ផ្ដើមចាក់ដូសជំរុញទី6ចាប់តាំងពីដើមខែមករាដែលរហូតមកទល់ពេលនេះមានពលរដ្ឋទៅចាក់បានចំនួន 321,033 អ្នកហើយដោយឡែកតួលេខនៃការចាក់វ៉ាក់សាំងដូសមូលដ្ឋានទូទាំងប្រទេសកម្ពុជាមាន 76%